ព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានខណោមកផែនដីនេះទូបង្គំទូបង្គំសូមអរគុណព្រះអង្គក្នុងនាម ព្រះយេស៊ូវព្រះយេស៊ូវជាបត្រាជាបត្រារបស់ព្រះអង្គព្រះអង្គជាព្រះជាព្រះដ៏មានគ្រប់គ្រប់ព្រះជេស្ដាអាមែនអាមែនអរិយមនៈមើអានេះមនៈម្ដុំហ្មងហ្មងតាវិនអានេះអាចតាវិនហ្នឹងហើយហ្នឹងនេះកូនឯងយំមួយដែរហ្មងហើយចាំឡើយឡើយយំហ្មងនេះកូនឯងពីអ្នកនេះម្នាក់ម្ដុំ ញ៉ាំដុំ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 ញ៉ាំ